នៅព្រឹកថ្ងៃទី9ខែកញ្ញាឆ្នាំ2020នេះឯកឧត្តមនាវឧត្តមសេនីយ៍សន្តិបណ្ឌិតនេតសវឿនអគ្គស្នងការនគរបាលជាតិតំណាងដ៏ខ្ពង់ខ្ពស់សម្តេចក្រឡាហោមសុខខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃអញ្ជើញជាអធិបតីពិធីប្រកាសទេភារកិច្ចនិងតែងតាំងមុខតំណែងស្នងការនៃស្នងការដ្ឋាននគរបាលខេត្តឧត្តរមានជ័យនៅសាលាខេត្តឧត្តរមានជ័យឯកឧត្តមនាវឧត្តមសេនីយ៍សន្តិបណ្ឌិតនេតសវឿនអគ្គស្នងការនគរបាលជាតិបានមានប្រសាសន៍ក្នុងអង្គពិធីថាជោគជ័យរបស់នគរបាលជាតិនៅពេលនេះគឺបានដោយសារស្មារតីសហការតាំងពីថ្នាក់ខេត្តរហូតដល់មូលដ្ឋានដែលក្នុងនោះរួមទាំងប្រជាពលរដ្ឋផងដែរឯកឧត្តមអគ្គស្នងការនគរបាលជាតិក្រៅពីការថ្លែងកោតសរសើរដល់គណៈបញ្ជាការឯកភាពខេត្តដែលបានចូលរួមសហការក្នុងពេលកន្លងមកនេះក៏បានសំណូមពរឲ្យបន្តកិច្ចសហការល្អបន្ថែមទៀតឯកឧត្តមក៏បានជំរុញឲ្យលោកស្នងការដែលទើបទទួលបានភារកិច្ចថ្មីក្រៅពីការសន្យាក្នុងការដឹកនាំឲ្យបានល្អត្រូវបដិញ្ញាចិត្តធ្វើឲ្យបានដោយយកគំរូល្អរបស់ស្នងការចាស់ក្នុងការបន្តដឹកនាំសម្លឹងទៅមុខជានិច្ចដើម្បីបំពេញកិច្ចការឯកឧត្តមនាយឧត្តមសេនីយ៍សន្តិបណ្ឌិតបន្តឲ្យដឹងថាស្នងនាមជាស្នងការខេត្តថ្មីត្រូវធ្វើជាសេនាធិការជូនគណៈបញ្ជាការឯកភាពនិងមានរបបប្រជុំជាប្រចាំជាពិសេសមានការចូលរួមក្នុងការប្រចាំបញ្ជាដែលមានគ្រប់សមាជិកចូលរួមតាំងពីថ្នាក់ខេត្តរហូតដល់មូលដ្ឋានដើម្បីអាចធ្វើការអន្តរាគមន៍ទាន់ពេលវេលានៅពេលមានបញ្ហាកើតឡើងពាក់ព័ន្ធនឹងបញ្ហាសន្តិសុខនិងសណ្ដាប់ធ្នាប់ក្នុងសង្គមឯកឧត្តមអគ្គស្នងការនគរបាលជាតិក៏បានជំរុញឲ្យស្នងការថ្មីត្រូវចេះជាកោនៅសភាពការដែលកើតមានឡើងនៅពេលខាងមុខជាពិសេសពួកឧទាមអមិត្តមិនដែលបោះបង់បំណងបផ្លាញរាជរដ្ឋាភិបាលស្របច្បាប់ដឹកនាំឲ្យមានបាតកម្មជាពិសេសគឺមិនអនុញ្ញាតឲ្យជនទាំងនោះមកបំផ្លាញសេចក្តីសុខប្រជាពលរដ្ឋនោះឡើយក្នុងនាមជាស្នងការថ្មីត្រូវជួយដោះស្រាយទុកកង្វល់របស់ប្រជាពលរដ្ឋហើយអ្វីដែលជាទុកព្រួយរបស់ប្រជាពលរដ្ឋគឺបទល្មើសលួចឆក់ប្លន់នៅក្នុងមូលដ្ឋានត្រូវតែអនុវត្តនៅគោលនយោបាយភូមិឃុំមានសុវត្ថិភាពជួយទប់ស្កាត់បញ្ហាគ្រឿងញៀនទប់ស្កាត់កុំឲ្យមានការរីករាលដាលជាពិសេសនៅខេត្តជាប់ព្រំដែនផងនោះត្រូវជួយដោះស្រាយសម្ដៅកាត់បន្ថយអត្រាគ្រោះថ្នាក់ចរាចរណ៍ដែលជាក្តីកង្វល់របស់ប្រជាពលរដ្ឋត្រូវជួយផ្សព្វផ្សាយអប់រំច្បាប់និងអប់រំដល់អ្នកដែលកាន់ចង្កូតផ្ទាល់ដើម្បីឲ្យពួកគាត់បានយល់រួមចំណែកក្នុងការកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍ជាចុងក្រោយឯកឧត្តមនាយឧត្តមសេនីយ៍សន្តិបណ្ឌិតនេតសវឿនបានផ្ដាំផ្ញើឲ្យស្នងការថ្មីចំនួន5ចំណុចដើម្បីអនុវត្តក្នុងទួលនីតិភារកិច្ចទទួលបានជោគជ័យទី1ស្នងការថ្មីត្រូវពង្រឹងទួលនីតិដឹកនាំដោយផ្សារភ្ជាប់នឹង3បញ្ហាត្រូវទទួលខុសត្រូវខ្ពស់ជាងគេត្រូវចាត់ទុកខ្លួនឯងជាអាណាព្យាបាលជាអ្នកដឹកនាំត្រូវកសាងមនោសញ្ចេតនាក្នុងអង្គភាពចុះសាកសួរសុខទុក្ខនៅពេលមានមន្ត្រីឈឺថ្កាត់អនុវត្តតាមសមាគមមិត្តនគរបាលត្រូវធ្វើជាគំរូគេក្នុងការបំពេញភារកិច្ចប្រចាំការប្រចាំបញ្ជាចុះជាប់ជាប្រចាំជាមួយបងប្អូនទី2ត្រូវធ្វើជាសេនាធិការគ្រប់ជ្រុងជ្រោយដល់គណៈបញ្ជាការឯកភាពខេត្តដើម្បីបំពេញការងារសម្ដៅការពារសន្តិសុខសុវត្ថិភាពនិងសណ្ដាប់ធ្នាប់ជូនប្រជាពលរដ្ឋក្នុងខេត្តទាំងមូលទី3ត្រូវជួយលើកកម្ពស់សេវាចាំបាច់ដើម្បីបម្រើជូនប្រជាពលរដ្ឋការបំពេញលិខិតស្នាមរដ្ឋបាលនិងធ្វើកិច្ចការដោយស្មោះត្រង់ដោយឥតលក្ខខណ្ឌនិងទទួលខុសត្រូវមិនកោរុចាត់ទុកប្រជាពលរដ្ឋជាឪពុកម្ដាយពិសេសលោកមេប៉ុស្តិ៍នគរបាលរដ្ឋបាលត្រូវបំពេញកិច្ចការចេញពីបេះដូងឲ្យបានល្អជូនពលរដ្ឋទី4ពង្រឹងគុណភាពស្នងការនិងមន្ត្រីនគរបាលទាំងអស់ក្នុងនាមជាកងកម្លាំងត្រូវមានសមត្ថភាពវិន័យគុណធម៌សីលធម៌និងយកចិត្តទុកដាក់បំពន់បើកវគ្គបណ្ដុះបណ្ដាលនិងការរៀនសូត្រជំនាញជាពិសេសស្ថិតក្នុងដំណាក់កាលនៃជំងឺ COVID-19 នេះត្រូវចេះរៀនរស់នៅតាមរបៀបថ្មីទាំងការបំពេញការងារព្រមទាំងការប្រកបអាជីវកម្មនិងទី5ត្រូវពង្រឹងសាមគ្គីភាពនិងលើកតម្កើងសាមគ្គីផ្ទៃក្នុងព្រមទាំងសហការការហ្វឹកហាត់ក្រោមដបូលរាជរដ្ឋាភិបាលក្រសួងមហាផ្ទៃពិសេសត្រូវរួបរួមគ្នាដើម្បីទទួលបានភាពជោគជ័យក្នុងការអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពអញ្ញោមអគ្គស្នងការនគរបាលជាតិក៏បានស្នើឲ្យស្នងការដែលទទួលភារកិច្ចថ្មីត្រូវចាត់កម្លាំងនគរបាលពីខេត្តស្រុកដើម្បីទៅបំពេញភារកិច្ចតាមបណ្ដាប៉ុស្តិ៍នគរបាលដែលកំពុងខ្វះខាតកម្លាំងតាមរយៈការស្ម័គ្រចិត្តឬតាមការចាត់ឲ្យបំពេញបេសកកម្មមានរយៈពេលនឹងត្រូវធ្វើការវឹកហាត់បំពន់ដើម្បីពង្រឹងគុណភាពទន្ទឹមនឹងនោះដើម្បីរក្សាបាននៅសន្តិសុខសណ្ដាប់ធ្នាប់ក្នុងឱកាសពិធីបុណ្យភ្ជុំបិណ្ឌ
ឯកឧត្តមនាយឧត្តមស្នីសន្តិបណ្ឌិតនាយសាវឿនអគ្គស្នងការនគរបាលជាតិបានណែនាំឲ្យអាជ្ញាធរនិងកម្លាំងសមត្ថកិច្ចត្រូវចាត់កម្លាំងយាមកាមឲ្យបានល្អប្រសើរដើម្បីធានារក្សាឲ្យបាននៅសន្តិសុខសណ្ដាប់ធ្នាប់ជូនប្រជាពលរដ្ឋនិងភ្ញៀវជាតិអន្តរជាតិនៅតាមគោលដៅទីវត្តអារាមតាមផ្លូវជាតិតំបន់ទេសចរនិងរមណីយដ្ឋាននានានឹងត្រូវប្រកាន់ខ្ជាប់នៅវិធានការអនាម័យឲ្យបានខ្ជាប់ខ្ជួនតាមការណែនាំរបស់ក្រសួងសុខាភិបាលសូមជម្រាបថាលោកឧត្តមសេនីយ៍ត្រីហ៊ួតសុធីស្នងការរងនគរបាលខេត្តសៀមរាបត្រូវបានតែងតាំងជាស្នងការថ្មីនៃស្នងការដ្ឋាននគរបាលខេត្តឧត្តរមានជ័យជំនួសលោកឧត្តមសេនីយ៍តូម៉ែនលីដែលត្រូវទីភារកិច្ចនិងតែងតាំងជាស្នងការថ្មីនៃស្នងការដ្ឋាននគរបាលខេត្តកំពង់ធំ